អដ្ឋកថាក្រេបភ័យខ្លាចគੂភ័យខ្លាចព្រះសាស្តាការប្រឋមនៅក្នុងវត្តចេតពុនត្រង់ប្រារព្ធភិក្ខុដែលលះបង់សេចក្តីភ័យយមរ ූප តើបត្រាស់ព្រះធម្មទេសនានេះមានពាក្យបដិមថា កាលដែលលោកឃើញពួកចៅបាញ់នៅប្រួនដំមុតស្រូចសិក្ដីថាព្រះសាស្តាត្រង់ប្រាស់ទៅនឹងភិក្ខុនោះដែលត្រូវនាំមកកាន់ធម្មសភាថាបានលើកថាអ្នកលះបង់សិក្ដីភៀយយាមពិនឬកាលដែលភិក្ខុនោះក្រាបទូលថាពិតមែនហើយព្រះអង្គព្រះសាស្តាតើបត្រាស់ថាភិក្ខុអ្នកបូសនៅក្នុងសាសនាដែលជាគ្រឿងនាំចាក់ចែងទុកយ៉ាងនេះប្រយោជន៍អ្វីទៅអ្នកលះបង់នៅសិក្ដីភៀយយាមចោលបុរាណបណ្ឌិតទាំងឡាយរមែងមិនលះបង់សិក្ដីភៀយយាម ស៊ំបីក្នុងឋានៈដែលមិនមែនជាណោមចែងចាក់តុក ព្រះអង្គបាននាំយករឿងនៅក្នុងអតីតកមកសកថាដោយតទៅនេះក្នុងអតីតកាលការព្រះបាទព្រមតតសោយរាជសម្បត្តិនៅក្នុងនគរប្រិយន័យព្រះពោធិស័នឧប្បដឹកនៅក្នុងត្រកូលអ្នករាស្រាប្រីមួយកន្លែងលុះចម្រើនវ័យហើយមានបរិភោគ500អ្នកជាបរវារលោកគឺជាប្រធាននៃជនទាំងនោះក្នុងបណ្ដាជនអ្នករាស្រាប្រីសម្រាប់ការនៅក្នុងស្រុកមួយត្រង់ឯមតប្រីបាទដូច្នេះព្រះបរមពោធិស័នគឺជាអ្នកដ اسي ឈ្នួលបានហៅថាជាអង្គរៈដើម្បី ការពីអ្នកណាដែលចង់ឲ្យឆ្លងកាត់ព្រៃអញ្ចឹងណាអញ្ចឹងបើសិនជាមានអ្នកណាឆ្លងកាត់ព្រៃត្រូវតែមានមនុស្សដើរស្កោតាមពីក្រោយអញ្ចឹងពីព្រោះសម័យនោះវាមានចោរស្ទាក់ plon តាមផ្លូវអញ្ចឹងត្រូវតែមានអ្នកការពារដូច្នោះឯងស្រាប់តែមកដល់ថ្ងៃមួយមានបុត្រក្រុមអ្នកនៅក្នុងក្រុងពរិញ្ញស័យព្រមទាំងរថយន្ត500គ្រឿងក៏មកដល់ត្រង់មាត់ព្រៃនោះឯងហើយក៏បាន ហើយស្វែងរកអ្នកដែលមេព្រៃបាននេថាស្វែងរកព្រះបរមពុតិសាណាក៏បានពោលថានែសំឡាញ់សំឡាញ់អីចូលទៅទួយយកលុយចំនួន1000តើនាំមកពួកយើងឆ្លងព្រៃនេះផង ព្រះបរមពុតិសាទទួលពាក្យនោះហើយក៏កានយកទ្របចំនួន1000អំពីដៃរបស់បុត្រឈ្មោះនោះការដែលទទួលនៅដំណ ্লাই ឈ្មោះយ៉ាងនេះហើយគឺនឹងត្រូវលះបង់ជីវិតដើម្បីបុត្រឈ្មោះនោះបានន័យថាយើងត្រូវតែលះបង់ជីវិតការពារជីវិតគេយ៉ាងហ្នឹងណា ចឹងថាធ្វើជាអ្នករិះសាព្រៃហ្នឹងគឺមានន័យដូចនោះឯងនៅពេលដែលនាំបົດឈ្មោះនោះចូលព្រៃពួកចៅចំនួន500អ្នកស្ទាក់នៅកណ្ដាលព្រៃបុរាដែលនៅសេះសល់ក្រំតើបានឃើញពួកចៅបំណោះក៏នាំគ្នាក្រាបចុះចំណែកឯព្រះបរមពុទ្ធិស័តនៅពេលដែលបានឃើញពួកចៅចូលមកផ្ឡន់នៅកណ្ដាលព្រៃដូចនោះហើយព្រះបរមពុទ្ធិស័តក៏បញ្ចេញសេចក្ដីហានិត រថយន្តចលប្រហារធ្វើឲ្យពួកចៅចំនួន500នាក់នោះរត់គេចចាញ់ទៅ ហើយក៏បាននាំបុត្ររបស់ឈ្មោះឆ្លងផ្លូវកន្តារៈដោយផុតភ័យបើអញ្ចឹងព្រះបរមពុទ្ធស័តបានកំចាត់ពួកចោរចំនួន500នាក់អញ្ចឹងណាគ្រាន់តែថាបញ្ចេញសីហនេតគឺថាចូលប្រហារពួកចោរទាំងអស់នោះតែម្ដងបុត្រឈ្មោះនោះក៏ឲ្យពូរតេស្នាក់នៅក្នុងទីឆ្ងាយផ្លូវកន្តារៈហើយក៏ឲ្យព្រះបរមពុទ្ធស័តបរភោគភោជនដែលមានរស់ប្រណិតផ្សេងផ្សេងចំណាយឲ្យខ្លួនឯងបរភោគអាហារព្រឹកហើយក៏អង្គុយយ៉ាងសប្បាយ ចរចាជាមួយនឹងព្រះបរមពុតិសាទនោះការដណ្ឹងសួរថាណាយសំឡាញ់ក្នុងវេលាដែលពួកចៅរកាច់សាហាវបែបនោះចាប់អាវុធសម្រុកចូលមកហែកអ្វីសំបីតែសិកដីភ័យខ្លាចក៏អែងមិនខ្លាចដែរ បាទដូច្នោះយើងឃើញថាបុត្រឈ្មោះនឹងគាត់ឆ្ងល់ពេលដែលមានចៅចូលប្លន់យ៉ាងដូច្នោះហេតុអ្វីឲ្យព្រះបរមពោធិសត្វមិនខ្លាចអញ្ចឹងណាដូច្នោះហើយបានបោនៅគិថានោះថាកាលដែលលោកឃើញពួកចៅបាញ់ប្រួនដល់មុតកានដាវដល់មុតដែលសំលៀងហើយដោយព្រេងកាលដែលមរណៈភ័យនោះប្រកតចំពោះមុខហើយហេតុអ្វីណឡោកតើបមិនមានសេចក្តីតក់ស្លុត ព្រះបរមពោធិសត្វបានស្ដាប់ដូច្នោះហើយក៏បានពោលនូវកេតានុថាការដែលយើងឃើញពួកចៅបាញ់ប្រួនដ៏មុតកាន់ដាវដ៏មុតដែលសំលៀងហើយដោយព្រេងការដែលមរណៈភ័យនោះប្រកាត់ចំពោះមុខហើយយើងក៏ត្រឡប់បាននៅសេចក្តីត្រេកអរនិងសោមនោសដល់លើសលប់ យើងនោះកើតដោយសេចក្តីត្រេកអរនិងសាមញ្ញមកហើយក៏គ្រប់សង្កត់នៅពួកសត្រូវបានព្រោះថាជីវិតរបស់យើងយើងបានលះបង់មកអំពីមុនហើយក៏បុគ្គលអ្នក clew ខ្លាការដែលធ្វើសេចក្តីអាឡ័យនៅក្នុងជីវិតហើយនិងគប្បីធ្វើនឹងកិច្ចរបស់អ្នកខ្លាຫານក្នុងកាលណានាមិនបានទេ ក្នុងបណ្ដាបទនោះបានពន្យល់ថាយើងទទួលដំណ ্লাই ស្នូលអំពីដៃរបស់លោកនៅក្នុងការមុននោះឯងគឺបានលះបង់ជីវិតហើយបុគ្គលអ្នកក្លាហានការធ្វើនៅសេចក្តីស្នេហាសេចក្តីត្រេកអរក្នុងជីវិតហើយនិងក៏បីធ្វើកិច្ចរបស់អ្នកក្លាហានសម្បីនៅក្នុងកាលណានាមិនបានឡើយព្រះបរមពោធិសតមាននេតិ ធ្វើការការ២ឲ្យបាននៅសេចក្តីសក្កធ្វើបុតឈ្មោះឲ្យដល់ថាខ្លួនបានធ្វើកិច្ចរបស់ខ្លួនអ្នកខ្លាຫານហើយព្រោះបានលះបង់សេចក្តីត្រេកអរនៅក្នុងជីវិតដែលលះបង់ຕົកនៅក្នុងអំណាចអ្នកដទៃហើយក៏បានបញ្ជូនបុតឈ្មោះទៅហើយក៏ត្រឡប់មកកានអសររបស់ខ្លួនវិញដោយដើមធ្វើប៉ុនមានការឲ្យទៀនទាំងឡាយជាដើមហើយក៏ទៅតាមយថាកម្ម តែអញ្ចឹងរឿងនេះមិនជាពិបាកអីនោះទេគ្រាន់តែព្រះបរមពុទ្ធិស័តគឺជាអ្នកដែលស៊ីឈ្នួលធ្វើការការពារអ្នកណាដែលចង់ឆ្លងកាត់ព្រៃអញ្ចឹងនៅពេលដែលមានចោរចូលប្លន់គឺព្រះបរមពុទ្ធិស័តត្រូវតែធ្វើការលះបង់ជីវិតដើម្បីការពារជីវិតគេដូច្នោះឯង ព្រះសាសនាគ្រាដែលបានព្រះធម៌ទេសនានេះមកហើយទ្រង់ប្រកាសសច្ចៈទាំងឡាយទ្រង់ប្រជុំជាដកក្នុងវេលាដែលចប់សច្ចៈភិក្ខុអ្នកលះបង់នៅសក្តិភិជាមក៏បានតាំងនៅក្នុងព្រះអរហត្តអ្នកប្រមុគធ្វើការរក្សានៅក្នុងគ្រានោះគឺតថាគតនេះឯង